ចង់មើល5ទឹកឬក៏ចង់ថាឈ្នះចាញ់សន្លប់ចឹងទៅបាទឈ្មោះតែវាយកាចកាចកាចមើលបងប្អូនដឹងទឹកទី1បាទចលោទៅចលោមកមិនទាន់ចេញអស់រៀងខ្លួនទេបាទឆ្វេងបាទបច្រាគ្នាឆ្វេងថែមស្ដាំមួយទៀតបាទស្ដាំសងវិញបាទលេខកំណាប់ដៃរឿងធ្ងន់ធ្ងន់តិចតិចបាទពីរជើងឆ្វេងអាក្រោមមួយអាលើមួយខទាត់ឆ្វេងថែមមួយទៀតពីខំចក្រិនទាត់ឆ្វេងទាត់ស្ដាំសងបាទញាក់ឆ្វេងបានម្នាក់មួយដៃលោកឆ្វេងទាត់ឆ្វេងខាងក្រោមចំប្រដាប់ការពារលន់តែផ្លក់បាទបាទលន់ហ្នឹងគឺលន់បាទប្រដាប់ការពារហក់ចូលធាក់ស្ដាំរបស់ភ័ក្រដុំជើងទាត់ឆ្វេងទាត់ស្ដាំទាត់ស្ដាំសងវាយស្ដាំថែមមួយទៀតបាទឆ្វេងរបស់ចក្រិនទាត់ឆ្វេងមួយទៀតរបស់អង្គលផ្លូវចាក់ដីតាលីននៅធម្មតាទាត់ស្ដាំស្ដាំសងមួយជើងទៅវិញអកដូរកដាប់ដៃឆ្វេងថែមស្ដាំធាក់ឆ្វេងទប់មួយទៀតបាទទាត់ស្ដាំចាប់ជើងបានកាច់ផ្ដួលបានពីចក្រិនបាយជាបន្តទៀតលោតលោតដើរចូលទាត់ឆ្វេងលើកដៃបាំងពីភក្តីដាលីនធាក់ឆ្វេងមួយទៀតរបស់ខំចក្រិនចក្រិនដៃជើងរឿងវែងវែងជាងខ្ពស់ជាងតិចចលោឆ្វេងវាយស្ដាំដកឃ្លានទាត់ស្ដាំចាប់ជើងទាត់ស្ដាំបាទទម្លាក់ជង្គង់មកធ្វើឲ្យភក្តីដាលីនដួលបាទញាក់ឆ្វេងបានម្នាក់មួយដៃឲ្យចូលមកតិចតិចដល់ចូលមកតិចតិចតិចបាទវត្តអាចឆ្វេងធាក់ឆ្វេងសងហើយក៏ចាប់ទឹកទី1អាលើកស្ទួយគុណខ្មែរឡើងដល់កម្រិតពិភពលោកបាទធាក់ឆ្វេងទប់របស់ខំចក្រិនឆ្វេងចូលពួនក្រៀកពីខាងក្រោយបាទមួយដៃនេះបាទពេញល្អមែនទែនថាបៃខ្លាំងដូចប៊ូស្ត្រងដល់ដល់ពេលចំចំណុចល្អទាំងបាទឆ្ងាញ់ដូចប៊ូស្ត្រងដែរបាទធាក់ស្ដាំរបស់ខំចក្រិនហើយចូលជាបន្តអូយបាទញាក់ឆ្វេងបានមួយដៃបៃស្ដាំសងស្ដាំសងទៅវិញដែរស្ដាំរបស់ភក្តីដាលីតូដៃឆ្វេងស្ដាំដល់ចូលបោះឆ្កងឆ្វេងបៃស្ដាំកាត់រៀកកជាប់រៀកកជាប់ជង្គង់ឆ្វេងបាទរៀកកចាប់ជង្គង់ស្ដាំសងវែងទល់មួយមួយលើកឆ្វេងសងទៅវិញលោកអញ្ញាកណ្ដាលញែកដល់ចូលជាបន្តលោកឆ្វេងរបស់ចក្រិនអបៃឆ្វេងសងពីភក្តីដាលីនបៃស្ដាំរបស់ភក្តីលេនជង្គង់ទប់ជង្គង់ស្ដាំសងរុញអប់លើកឲ្យឆ្វេងមួយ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 តើចូលជាបន្តឆ្វេងកោសដូចគ្នាតាមមកបោះឆ្វេងជង្គង់ឆ្វេងកាត់រៀកកជាប់ជង្គង់ស្ដាំរបស់ភក្តីដាលីនលើកឆ្វេងសងវិញតោះអាចស្ដាំលើកអាចឆ្វេងបាទលោកអញ្ញាកដាពិតបាទដើម្បីបែកដាក់ទាំងពីរទៅកដាលដើម្បីវាយជាបន្តទៀតតើចូលទាត់ឆ្វេងបាំងជាប់បោះឆ្វេងរបស់ចក្រិនជង្គង់ស្ដាំសងរៀកកជាប់ជង្គង់ឆ្វេងជង្គង់ឆ្វេងសងលោកអញ្ញាកដាញែកទឹកទី2សម្រាប់កីឡាករទាំងពីរដើរចូលពីភក្តីដាលីនភក្តីដាលីនឆ្វេងថែមស្ដាំឆ្វេងស្ដាំទៀតដើរចូលបុកឆ្វេងសងបាទពីចក្រិនឆ្វេងរបស់ភក្តីដាលីនបោះជង្គង់ឆ្វេងសងរបស់ខំចក្រិនជង្គង់ស្ដាំរបស់ភក្តីដាលីនជង្គង់ស្ដាំថែមមួយទៀតហើយចូលធាក់ឆ្វេងវាយឆ្វេងរបស់ភក្តីលេនឆ្វេងសងទាត់ស្ដាំស៊ូចូលបោះជង្គង់ក្រៀកកជង្គង់ស្ដាំជង្គង់ស្ដាំថែមឆ្វេងស្រាលស្រាលចាប់ទឹកទី2 ដៃមួយចានទឹកមួយចានគោកដូរដៃបើមិនយើងគេដាក់ឆក់ស្ដាំមួយតឆ្វេងរបស់ដាលីនឆ្វេងថែមស្ដាំរបស់ដាលីនបោះជង្គង់ស្ដាំពីខំចក្រិនជង្គង់អោបអោបក៏ជង្គង់ចាក់ឆ្វេងអឬចុះឬឡើងចាក់ឆ្វេងចូលគល់ផ្លូវលោកកញ្ញាកដាចាប់ញែកទាំងពីរឲ្យបុកជាបន្ត តស្ដាំបាំងជាប់ដោស្ដាំថងអូយបាទសងទៅសងមកលឿនរហ័សណាស់ចូលបោះជង្គង់ឆ្វេងកាត់ច្បាក់ពីភក្តីដាលីនដាលីនគេថាវាយបែបអ្នកចិត្តតិចបាទបែបអ្នកចិត្តតិចគឺថាមួយមួយបាទមួយមួយអត់កញ្ជ្រោលពេកទេចូលបោះជង្គង់ឆ្វេងយកជង្គង់ខ្ទាស់លោកកញ្ញាកដាក៏ចាប់ញែកបាទខ្ទាស់ហើយចាប់ញែកបាទទឹកទី3តស្ដាំម្នាក់មួយជើងតឆ្វេងដោស្ដាំសងចូលធៀមអត់អីទេខំថ្មិញជាប់បាទខំថ្មិញជាប់បាទថ្មិញនឹងខំឲ្យជាប់តែប្រហែលរៀងចំហមាត់បន្តិចហ្នឹងបាទដឹងតែស្លាប់ហើយដាលីនដល់ចូលអូយនេះក្បាច់ពិសេសដាលីនថាទាត់មកទៀតមកនេះបាទក្នុងដៃអេសូខុសបាទក្នុងដៃអេសូអ្នកស្លាប់ច្រើននេះហើយបាទឲ្យតែប្រហែលរវងប្រចានឆ្វេងបត់ជាប់ដល់ស្ដាំមួយអោនផុតយកកែងខ្ទាស់ជង្គង់ស្ដាំរបស់ដាលីនបាទលោកកញ្ញាកដាក៏ចាប់ញែកមួយសាទៀតលោកកញ្ញាកដាចិនរ៉ាបាទចិនរ៉ាក៏ឲ្យបុកដឹកទី3ក៏កាន់តែគៀក៏កាន់តែគៀតស្ដាំមួយបាំងជាប់តស្ដាំបាំងជាប់ហើយក៏ដោស្ដាំមួយអូយបាទថយផុតដោស្ដាំសងរបស់ដាលីនបាទលោកកញ្ញាកដាក៏ឲ្យប្រកួតជាបន្តចាប់ទឹកទី3ចប់ទឹកទី3អត់ស្ដាប់ចាប់ជើងបានកាច់តទាញមកជាមួយជរមុជអូយបាទក្បាច់នេះទាញទៅទាំងពីរទៅមកដួលម្នាក់ឯងមិនសុខចិត្តទេចង់ដួលជាមួយគ្នាទាត់ឆ្វេងរបស់ខំចក្រិនវាយស្ដាំថែមឆ្វេងមួយទៀតចូលមកវាយស្ដាំទាត់ឆ្វេងអោបគ្រាបោះជង្គង់ឆ្វេងទាត់ជង្គង់ស្ដាំលោកអញ្ញាកដាញែកដើរចូលពីភក្តីដាលីន3ខាងក្រោមបោះជង្គង់ជង្គង់ស្ដាំសងជង្គង់ឆ្វេងវិញជង្គង់ស្ដាំរបស់ភក្តីដាលីនដើរចូលពីភក្តីដាលីនបាច់ឆ្វេងចូលពោះស្ដាំសងស្ដាំវិញពុតអាចឆ្វេងខុសបាទដូរកណ្ដាប់ដៃស្ដាំបោះជង្គង់ឆ្វេងរបស់ចក្រិនសងជង្គង់ស្ដាំរបស់ភក្តីដាលីនដើរចូលជាបន្តពីភក្តីដាលីនដើរចូលតាមទៀតទាត់ស្ដាំបោះស្ដាំបានមួយដៃគ្រាកកជាប់អោបចង្កេះបាទជ្រមុជក្រោមបាទចូលក្រោមស្លាបបាទពីភក្តីដាលីនអោបចង្កេះទាញកាច់ជង្គង់ឆ្វេងស្រាលស្រាលជង្គង់ឆ្វេងទឹកទី4សម្រាប់អ្នកទាំងពីរភក្តីដាលីននៅព្យាយាមដើរចូលដើរចូលបាទជីអាស្ដាំនឹងល្អិលបន្តិចបាទដើរជប់ណាបាទកំដាប់ដៃបច្រាគ្នាចាប់ព្រាកកបោះជង្គង់ស្ដាំសូនជង្គង់ឆ្វេងខ្ញុំជើមួយមួយជង្គង់ឆ្វេងកាច់ដោះខាងក្រោមអត់តដួលទេបាទយាយាមអោបខាងលើហើយញីចកាកើមទៀតអើចូលមួយមួយធាក់ជួយតបបាទពីខំចក្រិនបៃស្ដាំរបស់ភក្តីដាលីនអើចូលទៀតស្ដាំគ្រាកក៏ចាប់ជង្គង់ស្ដាំរបស់ភក្តីដាលីនបោះឆ្វេងសងដោះជង្គង់ស្ដាំពីខំចក្រិនលោកអញ្ញាកដានបំបែកដើរចូលឆ្វេងខបោះជង្គង់ឆ្វេងពីចក្រិនថែមឆ្វេងមួយទៀតជង្គង់ស្ដាំសងរបស់ភក្តីដាលីនដោះដៃកាច់បង្វិលនៅនឹងកែងសង្វៀនលោកអញ្ញាកដាលទាញមកកដាលដើម្បីវាយជាបន្តដើរចូលជាបន្តទៀតពីភក្តីដាលីនធាក់ឆ្វេងទុកពីខំចក្រិនបោះឆ្វេងមួយមួយតាមពីភក្តីដាលីនតាមទាត់ខាងក្រោមរបស់ចក្រិនវាយស្ដាំរបស់ភក្តីដាលីនជង្គង់មួយពីរជង្គង់ស្ដាំចាប់ទឹកទី4ចាប់ទឹកទី4 ដើរស្ដាំពេញល្អពីចក្រិនចក្រិនធាក់កាត់ចង្វាក់ទាត់ស្ដាំរបស់ដាលីនអូយបាទទៅមកទៅមកទឹកទី5លោកកញ្ញាកណ្ដាលក៏ធ្វើការចាប់ញែកទាំងពីរដាលីនដើរចូលដាលីនដើរចូលដូរដៃគ្នាមួយសារទៀតលឹបផុតមួយស្រូវទេឆ្វេងស្ដាំរបស់ចក្រិនសងឈ្មោះអ្នកទាំងពីរស្រដៀងគ្នាបាទក្រហមនឹងចក្រិនខៀវនឹងគឺដាលីនបាទដើរចូលជាបន្តអូយបាទដូរដៃគ្នាតឆ្វេងរបស់ដាលីនបាទលោកញ៉ាកដាលចិនរាប្រាប់ថាទាត់ឡើងលើបន្តិចទាត់ឡើងលើបន្តិចដើម្បីជៀសវាងបាទត្រូវតែតឡោការពារទាត់ស្ដាំមួយជើងណែនល្អណាស់បាទណែនល្អមែនទេដាលីននៅតែដើរចូលតឆ្វេងចក្រិនឆក់ស្ដាំមួយទៀតចូលល្អឆ្វេងស្ដាំចូលចកាកើមអូយបាទបាទដូរកំដាប់ដៃគ្នាអត់ត្រូវតែបើថាកាលដែលម៉ាត់ដរិចម្នាក់មកចំគោលដៅហើយធ្ងន់ពិន្ទុច្រើនណាស់បាទលោកកញ្ញាកដាលក៏ចាប់ញែកមួយសារទៀតឆ្វេងស្ដាំដាលីនជង្គង់របស់ចក្រិនលោកកញ្ញាកដាលចូលទៅបាទទប់បាទស្រួលស្រួលហ្នឹងបាទធ្លាក់ចេញពីសង្វៀនទៀតដាលីននៅតែដើរចូលចក្រិនថយអូយញាក់ស្ដាំបោះជង្គង់ឆ្វេងដួលទាំង3បាទអញ្ញាកដាក៏ទៅ3ដែរបាទ3ត្រកងដាលីនដាលីនចូលតក្រោមដាលីនចូលទៀតឆ្វេងស្ដាំលឹបផុតណែបាទឲ្យតែដូរដៃគ្នាបាទចេះតែមានអ្នកលឹបផុតម្នាក់កុំអីគឺស្លាប់តាំងពីទឹក2តឆ្វេងក្វៀសផុតដាលីនដាលីនដើរចូលដាលីនចូលឆ្វេងស្ដាំអោនផុតទៀតអូយជង្គង់ឆ្វេងចប់ទឹកទី5បាទមិនចប់អាយ៉ាបាន60%បើគិតថាបើគល់ខៀវឈ្នះសូមផ្ទះដៃបាទនេះផ្ទះដៃហើយថែមសំឡេងហូទៀតបាទតែសំឡេងហូផ្ទះដៃបងប្អូនមិនមែនជាគេហៅថាលទ្ធផលទេបាទលទ្ធផលគឺនោះបាទគណៈកម្មការបាទលោកបាទមើលបាទ5ជ្រុងតាំងពីទឹក1ទឹក2ទឹក3ទឹក4ទឹក5បាទឥឡូវបងប្អូនបាទស្ទង់ទឹក ភក្តី